កិច្ចរំដោះជនរងគ្រោះ13នាក់ក្នុងនោះស្ត្រីជានិកជន5នាក់ដែលឃុំក្នុងខារ៉ាអូខេមួយកន្លែងនៅខេត្តកំពង់ធំលោកស្រីឧត្តមសេនីយ៍ត្រីកងគួយស្នងការរងនគរបាលខេត្តកំពង់ធំទទួលផែនការងារប្រចាំការជួញដូរមនុស្សនិង Gender និងសម្របសម្រួលនីតិវិធីពីសាលាដំបងខេត្តកំពង់ធំកាលពីថ្ងៃទី27ខែវិច្ឆិកាឆ្នាំ2025បានដឹកនាំកម្លាំងចុះបង្ក្រាបករណីបញ្ជារកម្មហាងខារ៉ាអូខេមួយកន្លែងជាប់ម្លប់យីហោម្លប់លាបស្ថិតនៅភូមិដូងឃុំបល្ល័ង្កស្រុកបារាយខេត្តកំពង់ធំជាលទ្ធផលនៃកិច្ចប្រតិបត្តិការសមត្ថកិច្ចជំនាញបានធ្វើការឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះវីសុភីភេទប្រុសអាយុ43ឆ្នាំមានទីតាំងនៅភូមិដូងឃុំបល្ល័ង្កស្រុកបារាយខេត្តកំពង់ធំដែលជាម្ចាស់ទីតាំងព្រមទាំងរំដោះជនរងគ្រោះបានចំនួន8នាក់ស្រីនិកជនចំនួន5នាក់ករណីខាងលើនេះសមត្ថកិច្ចជំនាញកំពុងកសាងនីតិវិធីដើម្បីចាត់ការបន្តតាមផ្លូវច្បាប់។